សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្រោយមានការបង្ហោះសារលើកទឹកចិត្តជាច្រើនដល់ពេជ្រសូលីកាស្រាប់តែសាច់ញាតិជន់រងគ្រោះនិយាយពាក្យថាចាតើសាច់ញាតិជន់រងគ្រោះគាត់បាននិយាយបែបណានោះឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នារឿងរ៉ាវឃាតកម្មដែលល្បីពេញបណ្ដាញសង្គមប៉ុន្មានថ្ងៃនេះគឺដោយសារតែជនបង្កគឺជាម្ដាយបង្ករបស់តារាចម្រៀងល្បីពេជ្រសូលីកាហើយរឿងរ៉ាវនេះផងដែរបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ក៏ដូចជាផ្លូវចិត្តរបស់សាច់ញាតិក្រុមគ្រួសារទាំងសងខាងដែលម្នាក់បានស្លាប់និងម្នាក់ទៀតត្រូវទទួលទោសនោះទន្ទឹមនឹងករណីខាងលើនេះដែរយើងសង្កេតឃើញថាមានតារាក្នុងវិថីសិល្បៈនិងមហាជនមួយចំនួនបានផ្ទុះការចាប់អារម្មណ៍និងចូលរួមលើកទឹកចិត្តទៅលើភាគីកូនខាងជនល្មើសដែលជាតារាចម្រៀងល្បីឈ្មោះកញ្ញាពេជ្រសូលីកាចំណែកឯខាងគ្រួសារសពវិញនោះហាក់បីដូចជាមិនសូវមានការអើពើនិងចាប់អារម្មណ៍ប៉ុន្មាននោះទេទាំងដែលជន់រងគ្រោះបានបាត់បង់ជីវិតនិងមិនអាចវិលត្រឡប់បាននោះជាមួយគ្នានេះដែរប្អូនប្រុសជីដូនមួយរបស់សពស្ត្រីរងគ្រោះដែលមានគណនី Facebook ឈ្មោះថាម៉ៅច័ន្ទវិសុទ្ធបានសម្ដែងនូវអារម្មណ៍ហួចចិត្តជាខ្លាំងនិងបានមានការលើកឡើងថាចេះជួយលើកទឹកចិត្តគ្នាល្អហើយម៉ែគាត់ជាប់ទោសតែម៉ែគាត់នៅរស់ទេចុះបងស្រីជីដូនមួយខ្ញុំមិនខុសអីផងត្រូវម៉ែគាត់សម្លាប់តើគួរនិយាយម៉េចវិញក្រុមគ្រួសារពួកខ្ញុំត្រូវបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់ចុះបើជាគ្រួសារអ្នកវិញតើអ្នកគិតម៉េចដោយគេថាឈើមិនចាក់លើសាច់អ្នកអ្នកមិនដឹងថាឈឺទេលើចំណងជើងអត្តបត្តិដាក់សុទ្ធតែភ្លើងប្រច័ណ្ឌចោះរឿងយកទ្រពបងខ្ញុំទៅគិតម៉េចវិញអានឹងគេហៅថាស្រឡាញ់ប្រច័ណ្ឌហើយឬចានេះគឺជាពាក្យពេចន៍របស់សាច់ញាតិខាងជនរងគ្រោះដែលបានធ្វើការលើកឡើងអំពីការបាត់បង់សមាជិកគ្រួសារចាតកតងជាមួយនឹងសារនេះដែរតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមចុចបញ្ចេញមតិម្នាក់មួយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា